បាទឥឡូវសួស្តីបងប្អូនថ្ងៃនេះជួបខ្ញុំម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំបាទបងរៀនកាត់សក់អូបាទបាទរៀនកាត់សក់បាទសក់សម្រាប់មនុស្សគាត់វ័យចាស់បាទវ័យចំណាស់គឺកាត់រុញគាត់ឲ្យខ្លីហ្មងបាទម៉ូតជាទូទៅមនុស្សចាស់គេកាត់សក់ខ្លីបាទហើយកាត់សក់ខ្លីនេះរបៀបកាត់យើងរុញពីក្រោយទៅមុនទៅបាទជាទម្លាប់របស់បងប្អូនត្រាយតែបងប្អូនធ្លាប់កាត់ឯងរុញពីខាងមុនក៏បានពីក្រោយមុនក៏បានតែទម្លាប់ខ្ញុំគឺរុញពីក្រោយមុនបងប្អូនហើយមុនរុញយើងលាបម្សៅឲ្យស្រួលសិនបាទលាបម្សៅគឺដើម្បីកុំឲ្យស្អិតស្អិតក្ត្រាយបើយើងមិនលាបម្សៅវារុញទៅវាស្អិតអត់ហើយសក់មនុស្សចាស់មិនបាច់បាយចាយសក់ទេយើងរុញយកហ្មងបាទរុញពីនេះទៅដល់លើបាទរុញដល់ចំណុចនេះបងប្អូនរុញដល់ចំណុចលើឥឡូវមើលខ្ញុំរុញទាំងអស់គ្នាបាទរុញពីក្រោមទៅយើងបាច់ពាក់មុខអីទេក្ត្រាយរុញទៅដល់លើបាទបងប្អូនរុញឲ្យតាន់ដល់លើរុញមកជុំវិញសិនទៅរួចហើយចាំថែមលើមួយជាន់ទៀតយើងរុញមួយជាន់ទៀតក៏បានឥឡូវខ្ញុំរុញដល់លើហ្មងរុញឲ្យបងប្អូនមើលបាទរុញចឹងមករុញឲ្យមុខកត្រាយត្រង់ឡើងដល់លើដាច់ត្រឹមលើនឹងមងបងប្អូនរុញឲ្យអស់ទៅបាទបាទបងប្អូនចង់ចេះកាត់សក់បាទចូលមើលក្នុង channel ខ្ញុំទៅនឹងមានបង្រៀនកាត់សក់បងប្អូនរុញដល់លើបាទដល់លើចំណុចដែលកន្លែងយើងបាយចៃសក់នឹងហើយរុញពីក្រមឲ្យអស់មិនបាច់ຕົកទេបងប្អូនកុំឲ្យមានមើលទៅខ្មៅអីយើងព្យាយាមរុញឲ្យស្មើមុខកត្រាយខាងក្រមកុំឲ្យរុញមើលទៅខ្មៅដែលដេកទៅដប់អត់អមើលទេយើងរុញពីក្រោយមើលពីក្រោយស្មើអញ្ចឹងយើងយកស្មើអញ្ចឹងបងប្អូនយើងយកពីស្មើពីក្រោយមកត្រឹមនឹងរហូតមកបាទបាទបងប្អូនចង់ចេះបាទសូមមើលវីដេអូនេះឲ្យចប់បាទមើលចប់នឹងយល់ហើយបាទចង់ចេះមើលហើយអនុវត្តផងបាទអនុវត្តទៅបាទចេះហើយជម្រាបបងប្អូនដែលទើបរៀនកាត់ថ្មីថ្មីបាទព្យាយាមកាន់កត្រាយកាន់ក្រាស់ឲ្យស្ទាត់ដើម្បីឲ្យរួតដៃបាទបងប្អូនកាលណាបងប្អូនអត់កាន់ក្រាស់កាន់កត្រាយស្ទាត់ទេគឺកាត់ទៅវាអត់ទៅស្អាតទេរុញអត់ខ្មៅទេកាលណាយើងស្ទាត់ដៃហើយគឺយើងរុញស្មើដូចគេដែរបាទបាទសូមជម្រាបថាហាងកាត់សក់ខ្ញុំគឺស្ថិតនៅខាងស្រុកមេមត់បងប្អូនហើយនៅភូមិជុំក្រវៀនបងប្អូនទីតាំងរបស់ខ្ញុំគឺស្ថិតនៅខាងលិចវត្តចម្ងាយប្រហែល200ម៉ែត្របងប្អូនបាទបងប្អូនមានបំណងចង់កាត់សក់សូមអញ្ជើញមកបាទខ្ញុំស្វាគមន៍ជានិច្ចបាទ
ហើយកន្លែងខ្ញុំគឺស្ថិតនៅខាងលិចវត្តចម្ងាយ200ម៉ែត្រទល់មុខនឹងទ្រូមនីបាទជាប់នឹងពេទ្យសំណាងបាទបងប្អូនពេញចិត្តនេះសូមជួយចុច Subscribe ឲ្យខ្ញុំមួយផងបងប្អូនដើម្បីលើកទឹកចិត្តខ្ញុំធ្វើវីដេអូលើកក្រោយទៀតបាទឃើញថាយើងកាត់បានមួយចំហៀងហើយនៅមួយចំហៀងទៀតបាទនៅចំហៀងខាងស្ដាំបាទបងប្អូនចំហៀងខាងស្ដាំចឹងដែរបងប្អូនមើលខាងក្រោយបាទខាងក្រោយគឺខ្ញុំកាត់ត្រឹមបាទត្រឹមបាយចៃសក់ចំហៀងនេះគឺកាត់ត្រឹមបាយចៃសក់នេះដែរបាទបងប្អូនអាយដងពូកាត់សក់អ្ហ៎មកឃើញលេងសិនពូបាទឥឡូវបន្តទៀតបងប្អូនមិញគាត់មកខ្ញុំសួរគាត់ឥឡូវចាប់ដើមមកចំហៀងខាងស្ដាំគឺយើងរុញដូចគ្នារុញពីក្រមឡើងទៅលើរុញចំហៀងខាងស្ដាំរុញឈៀងទៅខាងមុខបន្តិចបាទយើងរុញពីក្រោយទៅបាញ់យកទៅជើងសក់ខាងមុខបាទនេះកន្លែងបែកចៃសក់បងប្អូនឃើញថាភ្ញៀវវត្តចូលមកមួយទៀតហើយបងប្អូនហើយមុខលោកកាត់សក់បាទគេអាចរកចំណូលបានគួរសមដែរបើបងប្អូនអត់មានជំនាញអីសូមបងប្អូនចាប់ជំនាញហ្នឹងទៅបាទអត់ទៅអស់លុយច្រើនហើយមុខដើមក៏មិនអត់ច្រើនដែរបងប្អូនហើយបើបងប្អូនចង់ចេះបាទសូមមើលនៅក្នុង YouTube ខ្ញុំទៅបាទchannel ខ្ញុំគឺឈ្មោះតាំងគីបាទបងប្អូនចូលមើលទៅហើយបើពេញចិត្តវីដេអូខ្ញុំជួយចុច Subscribe មួយដើម្បីទទួលបានវីដេអូខ្ញុំបង្ហោះក្រោយទៅលោកអ្នកនឹងទទួលបានមុនគេបងប្អូនឥឡូវឃើញថាខ្ញុំកាប់ចិត្តរួចហើយខាងក្រោមបាទនៅទៅខាងលើទេដល់បងប្អូនខ្លះគាត់កាត់ដំបងគាត់អត់ហ៊ានរុញទេជំរាបដល់បងប្អូនគាត់អត់ហ៊ានរុញខ្លីទេសក់អ្នកខ្លះនោះគាត់រុញអត់ត្រូវក្បាលគាត់រុញគាត់អត់ចេះរុញគឺអត់ត្រូវទេជំរងក្បាលរបស់គាត់គឺរាងសំប៉ែតអញ្ចឹងយើងព្យាយាមធ្វើម៉េចឲ្យស្មើបាទឥឡូវឃើញថាហើយមួយជុំហើយបងប្អូននៅលើឥឡូវវាក់ដល់កាត់លើមកហើយបងប្អូនបងប្អូនដល់យើងកាត់ផ្នែកខាងលើបាទត្រូវប្រើក្រាស់ចេះបាទកន្ត្រៃយើងកាន់ចេះកាន់ពីក្រមបាទកាន់ពីក្រមកន្ត្រៃបាទដៃយើងហើយយើងចោបបាទក្រាស់យើងទ្របបាទទ្របទាំងរួចបាទអានេះគម្រោងកាត់សក់ខ្មែរយើងអ្នកខ្លះគេហៅហៅតលអ្នកខ្លះទៅគេហៅ PM តែភាគច្រើនទូទៅបាទមនុស្សចាស់គឺកាត់ម៉ោងនឹងហើយបាទកាប់ម៉ូតស្ទីលគាត់ចប់កាប់ម៉ូតបរាណឯគាត់បាទបងនឹងហើយបងប្អូនយករៀងមូលតិចទៅមនុស្សចាស់គេអត់យកជ្រុងទេកាលណាជ្រុងវាចាញ់អត់ស្អាតល្អមើលទេសោះចារុកបា
្ញុំអត់បានបង្ហាញបងប្អូនទេគឺខ្ញុំពិបាកពិបាកហើយនោះបងមកគួយលេសិនបងឥឡូវបងប្អូនភ្ញៀវបានមកមួយទៀតហើយបងប្អូនមើលឲ្យចប់នឹងចេះហើយបើចង់ចេះអនុវត្តទាំងអស់គ្នាបើបងប្អូនចង់ចេះព្យាយាមទៅបាទជាកាត់ឲ្យស្មើលើកុំឲ្យមានខ្មៅរដីទៅដប់មើលទម្រង់ក្បាលគាត់កន្លែងណាយើងកែសម្រួលគាត់កែសម្រួលស្អាតកុំឲ្យមានខ្មៅកុំឲ្យមានប៉ោងអីបាទយើងកាត់រួចមកជុំអញ្ចឹងយើងមើលខាងក្រោយបាទបងប្អូនមើលទៅកញ្ចក់បាទមើលឃើញប៉ោងខាងណាយើងសរែខាងនោះបាទបងប្អូនខាងលើស្មើហើយបាទនៅក្រោយរឿងខ្មៅតិចឥឡូវយើងកែខាងក្រោយតិចបងប្អូនអានេះយើងទ្របក្រាស់បាទនៅខ្មៅអញ្ចឹងយើងទ្របក្រាស់តូចបងប្អូនប្រើក្រាស់តូចបាទដើម្បីកុំឲ្យមានខ្មៅនេះឃើញខ្មៅដែរបងប្អូនខ្មៅដុំអញ្ចឹងយើងទ្របក្រាស់បងប្អូនជាយាមទ្របក្រាស់ឲ្យស្មើកុំប្លែងក្រាស់អីអាហ្នឹងចំពោះជាងបងគាត់ចេះហើយគាត់អាចប្លែងក្រាស់ក៏បានដែរបើគេប្លែងក្រាស់គេបិទថយថយមុខកត្រៃបងប្អូនថយមុខកត្រៃមូលថយ2លេខអីមកប៉ុន្តែកត្រៃខ្ញុំថយអត់កើតទេគឺវាអត់មុតថយទៅឥឡូវឃើញបងប្អូនឃើញស្មើហើយនៅខ្មៅតិចយើងមើលទៅកន្លែងណាដែលនៅខ្មៅយើងសម្រួលវាទៅកុំឲ្យមើលទៅខ្មៅកាលណាខ្មៅមើលទៅឃើញមុខកត្រាយហើយបងប្អូនយើងជាយើងកុំឲ្យប៉ោងកន្លែងនេះយើងត្រូវដាក់សិតក្រាស់ចេះបាទសិតទៅឈើវាដើម្បីឲ្យស្មើខាងលើមកស៊ីនឹងខាងលើបងប្អូនឥឡូវនៅចំហៀងខាងស្ដាមបងប្អូនឃើញនៅខ្មៅបន្តិចតួចយើងសរែវាទៀតបាទថតខាងហ្នឹងរៀងងឹតបាទនេះបងប្អូនឃើញផ្នែកវារៀងខ្មៅឥឡូវយើងយកព្យាយាមយកឲ្យវាស៊ីខាងលើវានៅខាងហ្នឹងបន្តិចទេហើយនៅខាងមុខខ្ញុំនឹងរៀនកាត់ខាងមុខបាទបងប្អូនកាលណាយើងកាត់ខាងចំហៀងត្រូវខាងលើត្រូវហើយគឺនៅខាងមុខបងប្អូនអត់ចៃយកគឺអត់ស្អាតទេយើងយកឲ្យស្មើគ្នាសក់នេះអ្នកខ្លះថាសក់នៅចាស់គឺស្រួលកាត់ស្រួលមែនប៉ុន្តែបងប្អូនណាដែលចេះហើយបើបងប្អូនអត់ចេះគឺរុញអត់កើតទេបងប្អូនអត់ហ៊ានរុញសក់គេទេហើយខ្ញុំប្រាប់វិធីរុញគឺអត់មានជ្រុលទេបងប្អូនឲ្យបងប្អូនចេះរុញចេះកាត់ទាំងអស់គ្នាបាទនេះគឺខ្ញុំប្លែងក្រាស់ព្រោះវានៅខាងនេះវានៅអត់ទាន់ស្មើពីក្រោយមកបាទអត់ទាន់ស៊ីពីក្រោយឥឡូវខ្ញុំយកទៅស៊ីវាបាទនឹងហើយបងប្អូនមើលខាងមុខគាត់រៀងនៅទល់បាទនៅរៀងវែងខាងមុខគឺយើងសັດវាមើលសិនបងប្អូនសັດឲ្យស្មើ
ាងមុខបាទវិធីកាត់ខាងមុខគឺយើងចោលចោលដីក្រាយចេះបាទបាញ់ទៅលើវិញបាទរៀងនៅទល់បងប្អូនខាងមុខវិធីកាត់កូនសក់ធ្លាក់មកមុខនេះកាត់ឲ្យអស់កាត់ឲ្យស្មើនឹងសក់សក់ចាស់យើងបាទចឹងកុំកាត់ដល់លើពេកបងប្អូនយើងតម្រឹមតែចង់ចង់សក់តិចតិចទៅឲ្យស្មើកុំឲ្យមើលទៅវាវែងខ្លីវែងខ្លីក៏ដល់មើលដែរបាទនេះគឺថ្ងៃបងប្អូនមិនស្រែបន្តិចតិចទៀតរួចយើងមើលមកជុំវិញបាទអរគុណចំពោះការទស្សនាវីដេអូនេះបងប្អូនហើយខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណេះបាទអរគុណសុខសប្បាយជូនពរសុខភាពល្អថ្ងៃក្រោយជួបគ្នាទៀត